ឬបឋមខ្ញុំម្ចាស់ខ្ញុំបកករណៈនាងខ្ញុំរស់ស្រស់សូមក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំងពីរគណៈព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមគោរពសម្តេចអាដាមអ្នកអកញាលោកលោកស្រីអ្នកនាងកញ្ញាទាំងអស់ដែលកំពុងតែទស្សនាការផ្សាយរបស់ AMS អរិយធម៌ខ្មែរទាំងអស់ជាទីគោរពនិងជាទីមេត្រីនៅពេលនេះខ្ញុំម្ចាស់ខ្ញុំបកករណានាងខ្ញុំដែលជាអ្នកសម្របសម្រួលនិងលោកគ្រូសាសសុភិបជាវាគ្មិនកិត្តិយសនៅក្នុងកម្មវិធីពុទ្ធោវាទនាថ្ងៃនេះពុទ្ធោវាទជាពាក្យប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធដែលមានខ្លឹមសារគោល3យ៉ាងទី1សិលជាគុណចិត្តញាណកាយវាចាឲ្យបរិសុទ្ធ2សមាធិជាគុណភាពញាណចិត្តឲ្យស្ងប់3បញ្ញាជាគុណចិត្តនាំឲ្យស្គាល់ខុសត្រូវដើម្បីឲ្យយល់ច្បាស់សូមព្រះថេរានុថេរៈសម្តេចឯកឧត្តមអ្នកអកញាលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាព្រះសម្ដាប់ស្ដាប់និងទស្សនានីតិពុទ្ធោវាទក្រោមប្រធានបទបុគ្គល4ពួកដែលមានលោកគ្រូសាទសុភិតជាវាគ្មិនកិត្តិយសនៅក្នុងកម្មវិធីពុទ្ធោវាទនាថ្ងៃនេះសូមបញ្ជាក់ថាលោកគ្រូសាទសុភិតជាអនុប្រធានគណៈកម្មការនិពន្ធនៃសមាគមទ្រទ្រង់អក្សរសាស្ត្រនិងវប្បធម៌ខ្មែរមុននឹងចាប់ផ្ដើមនៅក្នុងកម្មវិធីនេះនាងខ្ញុំសូមគោរពនិងសូមជម្រាបសួរលោកគ្រូបាទសូមជម្រាបសួរបាទចា៎តើលោកគ្រូសុខសប្បាយជាទេចា៎បាទសុខនឹងអរគុណច្រើនបាទចា៎ថ្ងៃនេះប្រធានបទកម្មវិធីរបស់យើងបានបកស្រាយអំពីខ្លឹមសារថាបុគ្គល4ពួកដូច្នេះខ្ញុំក៏សូមសួរសំណួរទី1ទៅកាន់លោកគ្រូតើពាក្យបុគ្គលមានអត្ថន័យយ៉ាងដូចម្ដេចចា៎សូមជើញបាទអរគុណជាបឋមខ្ញុំម្ចាស់ខ្ញុំប្រកាន់ថាខ្ញុំបាទសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គលោកជំទាវអាដាមអុកញ៉ាអ្នកអុកញ៉ាគ្រប់រូបដែលបងប្អូនប្រុសស្រីទាំងអស់ជាទីគោរពរាប់អានបាទសូមបញ្ជាក់ផងដែរថ្ងៃនេះខ្ញុំបាទជាមួយនឹងកញ្ញាសម្របសម្រួលបកស្រាយនៅពុទ្ធវាទដែលស្ដីអំពីបុគ្គល4ពួកបាទហើយសូមអធិស្ឋានពីសំណាក់លោកអ្នកចេះទាំងឡាយជាពិសេសអ្នកដែលបានជ្រាបយល់ដឹងអំពីពុទ្ធវាទនៅក្នុងសាសនាទាំងឡាយហ្នឹងឥឡូវមានច្រើនបាទអញ្ចឹងសូមការអធិស្ឋានផងគឺលោកមានកំហុសឆ្គងអីមិនមកខមមិនចូលដើម្បីកែប្រែឬក៏ដើម្បីកែសម្រួលអីចឹងណាបាទអរគុណហើយជាបឋមកញ្ញាសូមបានសួរអំពីពាក្យថាបុគ្គលបាទបុគ្គលនៅក្នុងទីនេះបើយើងនិយាយទៅគឺជាភាសាបាលីមិនមែនបដអសអុកនឹងកកោនឹងលោបតៈទេបាទបុគ្គលនេះគឺគេប្រកបទៅសេបដសរអុកកោជាងកលហើយនឹងលោតែយើងអានថាបុគ្គលបាទជាភាសាបាលីណាបាទហើយនៅក្នុងន័យដែលយើងដកស្រង់ចេញពីវចនានុក្រមព្រះពុទ្ធសាសនាបាទនេះគឺជាសិភុវចនានុក្រមព្រះពុទ្ធសាសនាដែលដកស្រង់ចេញមកហ្នឹងអត្តន័យមានដល់ទៅ12យ៉ាងបាទហើយជម្រាបជូនផងដែរសិភុនេះគឺយើងកំពុងតែធ្វើការបោះពុំហើយក៏បានចេញដំណើរការមកបដាបដាដែរចែកជូនបងប្អូនជាធម្មទានតាទូទៅណាបាទអញ្ចឹងបើសិនជាបងប្អូនត្រូវការអីអាចឆាតទៅខាងផេករបស់សមាគមទ្រទ្រង់អសរសាស្ត្រនឹងវប្បធម៌ខ្មែរដើម្បីទំនាក់ទំនោកបាទហ្នឹងហើយហើយនៅក្នុងនេះយើងឃើញថាអត្តន័យដែលយើងបកស្រាយអំពីពាក្យថាបុគ្គលហ្នឹងគឺមាន12យ៉ាងបាទទី1យើងប្រែថាខ្លួនយើងហ្នឹងអាចហៅថាជាបុគ្គលឡាបាទទី2ហ្នឹងគឺន័យរបស់វាគឺខ្លួនប្រាណបាទហើយទី3ចិត្តទី4រាងកាយរបស់យើងនឹងក៏ហៅថាជាបុគ្គលដែរហើយទី5រូបសាកសពស្រស់នេះមនុស្សបាទអានឹងក៏យើងហៅថាបុគ្គលដូចគ្នាទី6គឺសំដៅទៅដល់វិញ្ញាណទី7បើយោងតាមវិន័យព្រះពុទ្ធសាសនាគឺលោកហៅទៅលើភិក្ខុមួយរូបបាទភិក្ខុមួយរូបយើងហៅថាបុគ្គលហើយដល់ពេល4រូបយើងហៅថាសង្ឃបាទនៅក្នុងព្រះពុទ្ធសាសនាណាបាទអញ្ចឹងពេលខ្លះបើយើងនិយាយពីបុគ្គលមួយអង្គមួយអង្គយើងហៅថាបុគ្គលទេជារឿងបុគ្គលជារឿងអីចឹងណាបាទកុំចោទទៅសង្ឃទាំងមូលទាំងអីចឹងទៅលក្ខនឹងលក្ខណាតើតើ4រូបឡើងមានន័យថាបុគ្គល4រូបឡើងបើយើងហៅថាសង្ឃអញ្ចឹងពេលរឿងអីកើតឡើងយើងងាររឿងរបស់បុគ្គលតែមួយឯងកុំប្រមូលមកទាំងសង្ឃវត្តនេះចេះសង្ឃវត្តនោះចេះអញ្ចឹងណាអញ្ចឹងបាទន័យរបស់បុគ្គលហ្នឹងនៅនីតិ7នៅក្នុងសិភុហ្នឹងបានបញ្ជាក់ថាគឺការហៅបុគ្គលមួយរូប
តាមបែបវិន័យពុទ្ធសាសនាហើយទី8សត្វទី9សត្វលោកទូទៅទាំងអស់ដែលមានចិត្តមានវិញ្ញាណទី10អ្នកទៅកាន់នរកទី11អ្នកស៊ីនៅគ្រឿងស្អុយទី12អ្នកស៊ីទៅអាហារបាទអញ្ចឹងទាំងអស់នេះគឺជាអត្តន័យរបស់ពាក្យថាបុគ្គលដែលជាភាសាបាលីយោងទៅតាមគេហៅថាភាសាដែលព្រះលោកភាសារបស់ព្រះទាំងខ្លះហៅថាភាសារបស់ព្រះព្រោះជាភាសាដែលចុះនៅក្នុងពុទ្ធវចនៈរបស់ព្រះសម្មាសម្ពុទ្ធរបស់យើងបាទហើយបុគ្គលនៅក្នុងនេះមានច្រើនយ៉ាងខ្លះក៏គេអាចនិយាយថាបុគ្គល2ពួកខ្លះនិយាយ3ពួកខ្លះនិយាយ4ពួកខ្លះ5ពួកអីចឹងណាបាទប៉ុន្តែនៅក្នុងពេលនេះខ្ញុំបាទផ្ទាល់លើកយកអំពីបុគ្គល4ពួកដែលមានប្រកបនៅក្នុងលោកយើងនេះបាទលោកបញ្ជាក់ថាមានប្រកបតែហ្មង4ពួកហ្នឹងប្រកបទៅតាមគេហៅថាការកើតឡើងរបស់មនុស្សណាបាទតាមបទពិសោធន៍តាមការសង្កេតតាមការពិចារណាតាមញាននៅក្នុងការត្រាស់ដឹងលោកចាត់ចែងបុគ្គលហ្នឹងគឺស្ថិតនៅក្នុង4ពួក4ក្រុម4ប្រភេទបាទហើយប្រភេទទី1នោះគឺបុគ្គលងងឹតមានងងឹតប្រព្រឹត្តទៅខាងមុខទី1បាទបុគ្គលងងឹតហើយមានងងឹតប្រព្រឹត្តទៅខាងមុខទៀតចា៎បាទហ្នឹងហើយអាហ្នឹងបុគ្គលទី1ហើយបុគ្គលទី2វាផ្ទុយបន្តិចបាទបុគ្គលទី2គឺបុគ្គលងងឹតតែមានពន្លឺប្រព្រឹត្តទៅខាងមុខចា៎បាទមួយងងឹតហើយទៅមុខក៏ងងឹតមួយងងឹតហើយមានពន្លឺនៅខាងមុខចា៎អាហ្នឹងទី2ណាចា៎បាទហើយដល់ពេលទី3គឺបុគ្គលមានពន្លឺតែមានងងឹតនៅខាងមុខវិញចាបាទបុគ្គលមានពន្លឺតែមានងងឹតនៅខាងមុខវិញហើយដល់ពេលទី4នោះបាទបុគ្គលមានពន្លឺហើយមានពន្លឺទៅខាងមុខទៀតមាននេះថាភ្លឺហើយភ្លឺទៀតចាបាទអញ្ចឹងបើយើងនិយាយដោយសរុបរួមអាចបងប្អូនមានការច្រឡំណេះពេលខ្លះបាទអញ្ចឹងតាមឲ្យតាន់ទី1បុគ្គលងងឹតមានងងឹតទៅមុខចាបាទងងឹតបោកងងឹតចាបាទហើយទី2វាបច្រាស់មកវិញបុគ្គលងងឹតមានពលឺនៅមុខបាទងងឹតប៉ុន្តែមានពលឺអញ្ចឹងវាថយវាអាកតុយនោះរៀងល្អវិញបាទហើយដល់ពេលទី3បុគ្គលមានពលឺតែមានងងឹតនៅខាងមុខបច្រាស់វិញចាបាទហើយដល់ពេលទី4មានពលឺហើយមានពលឺទៀតបាទអញ្ចឹង4ប្រភេទនេះដែលព្រះសម្មាសម្ពុទ្ធលោកទ្រង់សំដែងនៅក្នុងបៃដកលេខ29ទំព័រ253បានបញ្ជាក់ប្រកាសនៅក្នុងហ្នឹងបាទអរគុណណាស់នឹងសូមប៉ុណ្្នឹងបាទចាសូមអរគុណលោកគ្រូដែលបានបញ្យល់យ៉ាងរបស់ក្បាយនៅពាក្យថាបុគ្គលហើយបុគ្គលនៅលើលោកនេះចែកចេញជា4ពួកចាសូមអរគុណលោកគ្រូ